ិទ្ធភាពនៅក្នុងក្រុងកំពង់ចាមកន្លែងជាឋានជាតិកសិកម្មចំណេះបាទជាឋានជាតិកសិកម្មដែលដាំដុះអីនោះគឺកន្លែងក្រុងកំពង់ចាមគឺមានជាកន្លែងសាលាជាឋានជាតិឆ្នាំ2024ខែកញ្ញាថតនៅទី17កញ្ញា20243 kg ទៅដើមមកលោកគ្រូអ្នកគ្រូក៏ដើរមើលមានឯករាជ្យមានឯករាជ្យបាទនៅកំពង់ចាមពួកម៉ែបងប្អូនប៉ាម៉ោចិត្តនៅមានជួងជ្រុកសត្វថ្មក្លោបុរាណថាពីនោះមកហូតមកដល់ថ្មឃើញរត់រីThank you.
ានឯករាជ្យខេត្តកំពង់ចាមក្រុងកំពង់ចាមខេត្តកំពង់ចាមនេះបងប្អូនបងមូលបងប្អូនបងប្អូននេះក្រុងកំពង់ចាមបាទក្រុងកំពង់ចាមថតទុកជូនមើលបាទបងប្អូនបងប្អូននេះគឺជាក្រុងកំពង់ចាមបាទអត់ដើរលេងទីហើយណាមកសិក្ខាសាលាវាបានមកទេកំពង់ចាមនោះដើរជិត3គីឡូហ៎ហ៎3ហើយនេះបើមិនអីទេដល់បានឲ្យស្រោច្រើនគីឡូបន្តិចបានហូបបាយច្រើនមកកំពង់ចាមម្ដងពួកម៉ែបងប្អូនអើយដូចផ្អើលដោយសារតែស្គាល់ភូមិស្រុកភូមិគេនោះបាទរោទឹកច្រកដើរតាមឃើញទេដើរព្រោះយើងមិនសោះស្គាល់នេះគឺជាតិកម្ពុជាដល់ហើយដល់ស្ពានដល់មាត់ទន្លេហើយបាទបងប្អូនដល់មាត់ទន្លេហើយបងមាត់អាំងសំគ្រឿងមានរសជាតិឆ្ងាញ់
បញ្ជាក់នៅសម័យនោះកំពង់ចាមជាដីកោះឬជាទួលដែលជាកន្លែងសំចតសំមានសំពៅទូកផ្ដោងដើម្បីចាំគ្នាតែប៉ុណ្ណោះយូរទៅគេនាំគ្នានិយាយតថាកំពង់ចាមឬកំពង់រងចាមកំពង់ចាមឈ្មោះកំពង់ចាមមិនមានតាកតងឈ្មោះជនជាតិភាគតិចរស់នៅតាមដងទន្លេទេដកស្រង់ចេញពីឯកសារបារាំង1909បាទបាទនេះឯងកំពុងរងចាំទឹកទន្លេហូរមកបាទទឹកហូរហែលមិនដល់ទេណាចង់ហែលហែលទៅស្ពានគីសូណាហើយស្ពានគីសូណាបាទស្ពានគីសូណាថតនៅម៉ោង5កន្លះនេះមិនសូវទឹកឡើងគេខ្លាំងនៅនេះវាបានតែពាក់កដាលទេបងប្រហែល1គីឡូជាងហើយហេតែមានស្ទោហ៎ហើយនេះគេល្ងាចល្ងាចឡើងគេដាក់ហាត់ប្រាណតាមមាត់ទន្លេបាទទន្លេយើងខែនេះខែ9ខែកញ្ញានេះគេទឹកវាឡើងបាទទឹកឡើងខែឡើងរដូវវស្សាណាខែនេះណានេះថតនៅទី18ខែកញ្ញា2024បើន័យថា18ខែ9 2024ស្ពានគីសូណានេះស្ពានឆ្លងទន្លេបាទទន្លេនេះគឺទន្លេមេគង្គបាទទន្លេមេគង្គខេត្តកំពង់ចាមកំពង់ចាមកុំច្រឡំណាបងប្អូនកំពង់ចាមអត់ជាប់ទន្លេសាបទេតិចច្រឡំថាកំពង់ចាមជាប់ទន្លេសាបបាទកំពង់ចាមជាប់នឹងទន្លេមេគង្គបាទមេគង្គណាទន្លេមេគង្គហូរកាត់សាវតាបដិមាព្រះអិនត្រូវបានសាសនាដោយគង់លើដំរីអាវរវ័នត្រូវបានសិក្សាដោយផ្អែកលើមូលដ្ឋាននៃរចនាបថបដិមាចម្លាក់
លោកខ្មែរបុរាណនឹងបានធ្វើការសំយោគរចនាបថ3បញ្ចូលគ្នាមាន1បាពួន2អង្គរនិង3បាយ័នចម្លាក់បដិមាកអបដិមាអិនដែលអិនត្រូវបានសិក្សាដោយទម្រង់ណាអិរិយាបថសន្តិភាពឈ្នះចម្បាំងការកសាងបដិមាទាំងមូលនេះដើម្បីឧទ្ទិសនៅសេចក្តីដឹងគុណចំពោះសន្តិភាពគឺព្រះរាជាណាចក្រកម្ពុជាក្រោមការដឹកនាំដ៏ខ្ពង់ខ្ពស់ដោយសម្តេចបាទអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនាំមកនាំឲ្យកម្ពុជាទទួលបានសុខសន្តិភាពបរិបូរណ៍អគុណសន្តិភាពដឹកនាំដោយកសាងដោយឯកឧត្តមអ៊ុនចន្ទាបាទអភិបាលខេត្តសៀមរាបខេត្តកំពង់ចាមឯកឧត្តមអនប្រធានក្រុមប្រឹក្សាខេត្តពុទ្ធសករាជ2565គឺសករាជ2021កលវិទ្យាល័យឯកទេសជាឯកទេសនៅកម្ពុជាសាខាកំពង់ចាមបាទពុកម៉ែអពូនមកដល់ទីហើយនេះបាទបាទដើររហូត6 2 3 4 5 6 7 8 9 10 11សសរនេះកំពង់ចាមបាទដាក់សកំពង់ចាមសួនសន្តិភាពបាទនៅកំពង់ចាមស្ពានទីសូណាកំពង់ចាមThank you.
ងទៅចង់មកបាទThank you.